ចាបងចាកូនកូនយើងនៅតែអាចរោចបងកូនយើងណាចាហើយអូននឹកបងណាហើយបងកុំភ្លេចផ្ញើលុយមកឲ្យអូនចាយផងណាបងណាណែនោះភ្លៀងញឹកអត់បងអឺកុំភ្លេចថែសារសុខភាពផងណាបងណាប្រយ័ត្នផ្ដាសាយហើយមើលទិញអាវភ្លៀងអីទៅកុំរិះពេកអាប៉ិនប៉ិនហ្នឹងបន្តិចបន្តួចទេកុំតែស្ដាយលុយចាថាម៉េចបងក្ដីស្រឡាញ់ម៉ែអត់ឲ្យខ្ញុំគាត់ថាគាត់ស្រឡាញ់ខ្ញុំខ្លាំងណាស់ហើយប្រែកណ្ដៃនឹងជិះប្រៃប្រពន្ធគ្នាតែអីអេអាយយាយនិយាយជាមួយទូរស័ព្ទជាមួយចៃតិចមកអេឲ្យទិញទូរស័ព្ទឲ្យយាយមួយផងណាបងបងសុខគាត់មើលនៅនោះសុវ័យខ្ញុំចង់ទៅដែរនេះកូនប្រាប់ឲ្យវាមកឆាប់លេងផ្ទះផងបងអាបងសម្លាញ់ហ្នឹងអញ្ចឹងបានណាបងណាប៉ុណ្ណឹងបានកម្លាំងអស់លុយបងឯងច្រើនពេកអ្នកផ្ទះនឹកបងឯងទាំងអស់អ្នកនៅផ្ទះនឹកបងឯងទាំងអស់ណាហើយអូនសម្លាញ់បងអូននឹកបងថែសារខ្លួនផងណាបងណាបានណាបងណាបងប្រកាសជានឹងថាអូនចង់និយាយពីអីហ្នឹងមែនទេចាបងចាអរគុណបាយបាយហើយយាយនិយាយដល់រឿងហើយដល់បងបងនេះសិនណៃអឺបាយបាយអូនសាជួបគ្នាឆលីដល់បែនឆលីអញហើយសៀចូលណាឆលីឆលីធ្វើមិនទៅខ្ញុំស្រឡាញ់អ្នកណាធ្វើមិនទៅនេះហើយខ្ញុំយល់ពីអារម្មណ៍ហ្នឹងហើយភ័យហ្នឹងឆ្ងាយអីដែរហេខ្ញុំមិនស្មានលុយយ៉ាងណាឯងបើប្រាប់ទៅឆលីឯងទៅច្បាស់ជាភ្ញាក់ផ្អើលខ្ញុំពិតជាស្រឡាញ់មិននេះហ្នឹងមែនមិនឆលីឯងដឹងណាគេដឹងដែរសុំឲ្យអ្នកថាឆ្ងាយគេដឹងដែរបើសិនហាឲ្យតមកហាងម្ដងម្ដងដាក់ពីស្រឡាញ់លឿនស្ងាត់រហូតហ្នឹងធ្វើមិនទៅចឹងតែគេនឹងធំមកទៅអូមិនកើតអត់កើតទេយ៉ាងណាបាននិយាយថាបើសិនជាមនុស្សប្រុសហ្នឹងនិយាយថាឆ្លាញ់មនុស្សស្រីមានន័យថាចាក់ឌីមួយគេអូឥឡូវបើឆ្លៃធ្វើមហូបគេវិញមិនដែរអង្កើបហ្នឹងខ្ញុំអត់ចេះធ្វើទេកុំអង្គសង្ឃឹមអីពួកម៉ាក់ទេវតាមិនទុកឲ្យមនុស្សយើងទាល់ច្រកអីយើងត្រូវតស៊ូអូឥឡូវចេះខ្ញុំនឹកឃើញចំណុចមួយអោណាចឹងចេះវិញចឹងរ៉េកាត់ចាប់ដល់ទៅធនបាត់អរុតគេនិយាយទៅអស់ហើយបាត់អរុតអរុតចាប់លៀបអាកអាចឡើងពីមេហើយទៅសិបមកមើលបោះហើយអThank you.
nè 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 nè. Ok. Ta nhỏ mình ăn nên cha mà. Ồ, hết ấy. À đừng nữa, tụi con chặt ca. Chén này sao ạ? Cũng đã giúp bê cái, chứ chụp bác sử mẹ cái anh. Để trái xuất đây. Thay bê nắng người ta mày tiệt. Bye bye. Kelly bye bye. Chứ mình nên trong hẹp. Vậy kì. Thôi đang xảy không nghe con nà. Thôi đang xảy không nghe con nà. Cục bàn tập môn. Khi đang thay không chật hẳn, cũng kịch ấy ơi. Anh là bỏ gió tê mà tiết đấy. Ê, tôi dưng vậy này. Ê, dưng tình ế phết mẹ. Anh mình càng nghe phơ à. Có một đồng thang kia anh chừng. Sắp ban nữa. Ôi, thông mẹ bông. Trong nữ. Ờ, khách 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 mà chú anh thích, mà chú anh thích. Ôi, mẹ tê. Khách khách mà khóng vinh, mà khóng vinh. Nâng ngay, nâng ngay, nâng ngay. Phao phết mộng bông á. Bà khăn chăng á, cùng một trăm. Cùng một trăm mà tốt nữa. Một hai sờ bạc mà em. Bà này chả lấy nhầm thông á. Mình đi. Rịt rịt ngay bọn. Ô, ở con mong dễ ha. Dập nó là phục phạch món á. Nè, chúng ta dùm đồ khăn khẽ ra cho chô đấy nè. Chô bị dọn mấy lượt đông không hả nè. Này Charlie. Đúng rồi. Sao đấy bông? Ngồi nằm cái này. Dưới mình hướng thầy dậy kìa. Chân ra. Hẹp Charlie phâu thầy của mái ta nhắm tiền. Mẹ ảnh thân chẳng. Thôi ấy. Cái anh nâng hết bông sẽ hát khóc tay nhà anh. Hai mình đang ớt. Thầy quất đang miên trận lửa anh. Chỉ mật phẻ. Khi trong khơi bông sẽ hát bả chất đi.
Hành thưa ai bốn giờ anh khá. Nhưng hoàn là chắc ở nhà ná giờ nhóm vinh ta. Đáp bà ồn. Mà nụ cắt mà bị nà. Cắt mà phở cắm. Hô. Cắt mà bị phương mày. À. Mà nụ sấy chim bị đá này bị phục độc. Hành thưa ai cái đó thở kết bị kê. Thay toàn kê. Muốn thưa ai anh kết bị mày anh bốn giờ anh á. Tại nhóm sợ nhà ná mấy đó bông. Anh chưa. Bông sẽ chết chứ bông. Ô, xung tố, xung tố. Tại anh khơi hành nha lì là lột. Nhưng xong vậy ta. Thằng nhóm chăm ai mà tôi nâng. Tôi chiều mà tôi nâng á, mà chiều mà tôi thơm mây. Thơm mây cái đá ơi. Sấy. Thái hiên dây bị bông anh chăng phong. Nó bằng ai bị bông còn dây chân này. Tại giờ này mày là bỏ thở phẻ hề. Bằng ai cứ tay một cửa rung rồi xây tầng ngon. Mày cứ tay mà đai bằng ai, bỏ xây bằng ai nghe. Chứ mà xong vậy nè, chăm ai là nhà thơ dây bông nhóm. Sấy. Phong ai bông thấy anh tập phát thực lễ xin bởi phong người ấy nè. You saw my own. Tất cả khoa em vậy anh? Khoa nhiều. Nhưng hồi tất cả em phát. Xong lối ba mạng ở hữu khuôn mà tết sân. Chuyện thật sự phiên là bị chủ tiệt. Sao không để kết score 2 nhưng trở cho nâng tiệt. Bye bye. Bye. Thơ tạm bọn tặng dũ miền bạch. Bọn, anh ấy vơ mình vinh. Thơ ấy thơ. Hello, Lina Hôn. Bạn, bọn xong tốt xong ngập chất. Mà ngay nó bọn là World Peak nữa nha. Ủa, sao mày vậy? Dây em chết nhé. Cho chơi liên anh Vinh. Thảm chất chính giả hại ai tiết đó. Khơi mình đi rồi. Từ một chụp mình bắt đây. Thế mày lấy. Ôi, nhưng mà khơi vậy bông, nó khơi ngay. Anh ấy cả thật ta dù bởi Campuchia anh là tụi bạn châu chay nơi một chục người bạn nơi này được còn. Ta xử lập những cách tha bởi sân nhân xử lập chúng ta thuốc bởi muối dân thật được sức xa bởi ở bàn cho bà. Hay xử lập hàng cà phê nên nhóm cứ khó bởi hàng cà phê này đặt tay. Phùa hàng cà phê nhóm miên tàng ngọt bắt châm riêng bởi rù hay một tiết cứ dây mê ca bởi công đoàn trái hay chỉ mùi đồng một hộp được chẳng chẳng. Hay xử lập là dụ với đời quạt tay cầm sàn hai ai nốt quạt nâng bàn tự tù chỉ mùi đồng bò miên để tiện tôn chỉ mùi đồng bánh hạp lưu phết phong đài. Hello. Hello bông. Mong bà đó nè, sao mà này dù mệt phải anh màu. Cũng phải, bộ nế bị nhỏ chướng á chẳng để tư nâng. Mà nế á. Tại nế thay mà này anh hàng. Cũng phải, đang tự lôi vậy. Ừ, bán nế chẳng. Tiết bông, tiết, tiết bông, tiết. Thì lời. Thả đây tê, tiết tê. Thầy nè. Anh biết anh thầy ạ. Tiết một ngày cũng còn đăng nè. Ừ, chân là trăm hàng á nè, em ta khám phát. Bạn. Chơi. Và đi. Và đi. Ai bóng xong tô. Bóng đang khóc hai ôn. Chơi ở trái á. Và đi. Ai cần đại chút khăn làng mẹ. Tụi cả hai bóng phong mong ôn. Ai bóng thơ ai cái bóng thơ đây ná. Bóng xong bò. Sao bóng dễ sân bàn ọt. Bóng xong tầm đó nó lực trong khỏi ná. Và đi. Tại xong giá ngay khỏi á chồng khang em tiệt. Bàn bàn bàn. Bóng xong giá ná. Tại mà đi chỗ thông lan xem đó. Nhưng vậy khi nên sân hai chẳng bóng chuôn tới hàng cà phê mình ná. Sao chụp tất cả là tiệt. Đi chào lì anh.
đ lý hàng này lôi mến vậy bông dương ấy mà bị phụ mẹ con wow ô đ lý chúng ta cần nói sao bông sẽ lành bà đi lành nhung có nhung tao mang mà khai bông năng ta bông dễ men á bà đi ôn anh bắt chị copy save xin để bông chọn score phò phò không pro thật lành được sấy khỏi trong bao cái lăng lơ khế cả lá nó nhung đang ai tê bông sẽ lành ôn anh men á bông ở đây cất hưởng chăng nè nó thua bơ tiệt nhung ở phải xin đợt ai nghe hai lời nè nè chơi không tao với nhá ôn à dương vậy khi nè tao đang kho đang thử nè thôi mấy ông này chết sẽ đọc nên sao hình chứ cô nó lang lan đằng sau. Công tôi còn ai đây? Sầm nắng anh đã biết một ngày, cho mà ót biết một ngày nhưng mà gặp thì ót con chờ nên mong sẽ ha. ให้ต้องมาไปนะถึงไม่ใช่ไงสำหรับคนฉันน่ะก็เด็กกว่าแฮนน์กำเนิดพ่อชาลีให้นางลีซ่าแม็กได้ไม่ได้ลอยแต xung tố phong cặp bất đắc nhưng mà trong gì chẳng bây giờ này nhưng khoan để trong cà phê giờ này ta Charlie anh đang chết được nhớ lắm ớt tê cứ cà phê muốn á mà chúng coi như mọi khó lên không biết là kia cắt mọi trái khói tăng về nhóm chút giờ này tăng bây giờ này chỉ nori mùi nhóm
hay là bây giờ dưỡng bị sạp trong rung nuôi mới cái này hay bây giờ nhóm phải ngồi kia chuối á nhóm đang đứng không dậy thiệt ban trâm công đo phiếm ân ចាប់ដោយឆាលីរ៉ូមែនទិកណងហ្នឹងហើយឆាលីដូចឲ្យឯងកាពីកន្លោះអញ្ចឹងអាឡេបឡប់អាឡេបឡប់យ៉ាសម្រិតហ្នឹងអីក៏ដាច់ដាប់ហ្មងអានតនេមិនគេវាមើលដល់ស្អីទេម៉ែឈរដែរសីហាមិនតន់ពេលរហូតហ្មងណងហើយសីហាដូចតាឯងនៅពីក្មេងអញ្ចឹងតាឯងតែងតែកាពីយាយអឺពីពួកអាផោព្រានក្នុងភូមិហ្នឹងដល់អត់តែឲ្យប្រាប់ខ្ញុំថាមានតែគាត់តែព្រមការជាមួយម្ឯងអើមែនហើយប៉ុន្មានមិនខ្វល់ពួកហ្នឹងទេព្រោះអីមានតែឲ្យឯងម្នាក់គត់ដែលយល់ពីអារម្មណ៍ស្នេហ៍ពិតអឺកាលសម័យមុនពួកឯងមិនដឹងទេពេលនោះឲ្យឯងតាមឆ្លាញ់ម៉ែជិត10ឆ្នាំតំបងបានប៉ះដៃប៉ះជើងហ៎អឺម៉ែបានប្រាប់ឲ្យឯងនឹងឲ្យទៅទូខាក៏ត្រូវរៀបការជាមួយនឹងម៉ែប៉ុន្តែម៉ែអញបានប្រាប់ថាបែកអងកូនហើយម៉ែអើយតទឹកជោគអងចាប់ទាំងជោគអងជោគអត់ទេម៉ែមិនធ្វើខុសតាមប្រពៃណីទាំងទៀតអត់ម៉ែម៉ែនេះកាកឡាំកូនបានមកពីណាអឺមិនផែខ្ញុំឲ្យនៅសាលាថ្ងៃហ្នឹងឯងបងសង្សារអើហើយសង្សារអាណាស្លាប់ទៅហើយគេកាត់អីអត់អូយមានពីណាកាត់អីអាថ្ងៃបងនៃក្តីស្រឡាញ់ហ្នឹងគេធ្វើតាមព្រាំងមែនពូវាបខំខ្ញុំយកទៅមិនជឿឲ្យយកទៅព្រោះអីក្រផ្កាហ្នឹងនេះហើយកូនបានមើលក្នុងទូទូហើយតើអីថាវាមានរឿងអីកើតឡើងបាទអូនចាស់បងឲ្យផ្អែមកលួយហើយមានរឿងឯកើតឡើងឯនៅក្នុងឡានហើយពួកនេះអត់មានគោរពតាមប្រពៃណីឯងតិចសោះសំបីតែពួកគេនឹងមិនទាន់រៀបការផងទោះបីជាអ្នកកាន់ដៃសង្សារថោបឬក៏រួមភេទក៏ដោយអ្នកនិងដៃគូរបស់អ្នកត្រូវតែប្រំពរគ្នាជាមុនសិនព្រោះថាការបង្ខំនរណាម្នាក់រួមភេទគឺជារឿងខុសច្បាប់ការបង្ខំឬដាក់សម្ពាធទៅដៃគូរបស់អ្នកមិនត្រឹមត្រូវទេបើសិនជាអ្នកពិតជាស្រឡាញ់ដៃគូរបស់អ្នកមែនអ្នកត្រូវតែគោរពគាត់មានន័យថាការគោរពដល់ការសម្រេចចិត្តរបស់គាត់អឺថ្ងៃហ្នឹងជាថ្ងៃនៃសេចក្តីស្រឡាញ់ណាវាជាវិធីថ្មីមួយដែលយុវវ័យយើងបង្កើតឡើងដើម្បីបង្ហាញពីសេចក្តីស្រឡាញ់ហើយចុះអឺហើយម៉ែវិញហ៎កាត់ដបងសិតតែមេឃភ្លៀងចាញ់សម្រាប់អូនតែតកូន3ណាហើយណោះមេឃភ្លៀងអស់សាកអាវហេណោះមានតណាហ្នឹងអសាកអាវសាកអាវពួកគេកាប់ស្អីណាម៉ៃវាអឺខ្ញុំចង់និយាយជាមួយម៉ៃវាឯងខ្ញុំបារម្ភពីកូនយើងហ្នឹងណាថ្ងៃនេះម៉ែរម៉ាគេបង្ខំឲ្យយកផ្កាពីមនុស្សប្រុសអាណាទៅដឹងថាថ្ងៃក្រោយគេបង្ខំឲ្យកូនយើងធ្វើអីខ្លះម៉ៃវាឯងជួយនិយាយជាមួយកូនយើងខ្លះទៅបានអត់ហើយស្អីគេណាខ្ញុំឲ្យម៉ៃវាឯងហ្នឹងឯងចង់ទៅដូចក្មេងៗមែនទៅធ្វើអីដូចតាមក្មេងៗនោះនោះមិនមែនមួយថ្ងៃហ្នឹងឯណាថ្ងៃក្រោយទៅម៉ៃវាឯងគឺជាប្រពន្ធដ៏ល្អរបស់ខ្ញុំតាំងរហូតហ្នឹងម៉ៃវាឯងគឺជាក្លាប់អមតៈក្លាប់អមតៈ
កុំបដោះបោះតាណាស្នេហ៍9សូមសម្រាកបន្តិចសិនស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធីស្នេហ៍9សូមស្វាគមន៍មកកាន់វគ្គចុងក្រោយនៃកម្មវិធីស្នេហ៍9សប្តាហ៍នេះទស្សនិកជនបានទស្សនានៅរឿងភាគរបស់យើងហើយទស្សនាជាមួយនឹងការចែកភាសារបស់ក្រុមគ្រួសារនៅជនបទហើយនៅវគ្គចុងក្រោយនេះក៏មិនធ្វើឲ្យទស្សនិកជនខកបំណងឡើយប៉ុន្តែណាយារោព្រោះថាថ្ងៃនេះហើយយើងបានអញ្ជើញនៅយុវវ័យពីរក្រុមចូលរួមក្នុងកម្មវិធីរបស់យើងហើយចង់ដឹងថាណាគេតោះទៅជួបពួកគាត់ទាំងអស់គ្នាតើបងខ្ញុំបានឃើញតែ beatbox ស្ទើរបាទនេះតាមិនធម្មតាប៉ុណ្ណឹងទេក្រុមចម្រៀងស្រីរួមក៏លោយដែរណាប៉ុន្តែទស្សនិកជននៅតាមគេថាគាត់ឆ្ងល់តើហេតុអីបានជាការសម្ដែងផលគាត់ខ្លីម៉េះតើអីទេព្រោះថានៅចុងកម្មវិធីយើងនឹងបន្តការសម្ដែងដ៏អស្ចារ្យរបស់គាត់ជាបន្តទៀតហើយឥឡូវនេះយើងនឹងពិភាក្សាជាមួយគាត់ទាំងអស់គ្នាពីថាទស្សនិកជនមកចំនួនប្រហែលជាគាត់គាត់ថារួមនឹងតិចម៉េះប៉ុន្តែអីទេព្រោះថានៅចុងកម្មវិធីក៏មិនអត់ដល់ប៉ុស្តិ៍តាណាព្រោះថាយើងមានការសម្ដែងដ៏អស្ចារ្យរបស់គាត់ជាបន្តទៀតប៉ុន្តែឥឡូវនេះយើងនឹងធ្វើការជជែកពិភាក្សាជាមួយគាត់សិនបាទហើយថ្ងៃនេះយើងមានមិត្តយុវវ័យរបស់យើងពីរក្រុមដែលគាត់បានជួយមកក្នុងកម្មវិធីរបស់យើងបាទក្រុមទី1សូមឲ្យក្រុមទី1ណែនាំដល់ទស្សនិកជនបានស្គាល់បាទបាទជម្រាបសួរខ្ញុំបាទឈ្មោះសូនីខ្ញុំមានអាយុ18ឆ្នាំខ្ញុំជា beatboxer នៅកម្ពុជាបាទខ្ញុំឈ្មោះចម្រើនខ្ញុំអាយុ18ឆ្នាំខ្ញុំជា beatboxer នៅកម្ពុជាអូគិតថាកុំឲ្យចាញ់គេក្រុម S The One ណែនាំខ្លួនតិចមកសួស្ដីអ្នកទាំងអស់គ្នា We are the one and only S The One អូខ្ញុំ Dicky នៅ S The One សួស្ដីអ្នកខ្ញុំ Devika មានអាយុ18ឆ្នាំសួស្ដីខ្ញុំយកកសួស្ដីខ្ញុំអឹមទីតាឆ្នាំនឹង18ឆ្នាំហើយគេថាសត្វតែក្មេងៗតែម្ដងថ្ងៃនេះចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយខ្ញុំក៏ក្មេងដែរគឺត្រឹមតែ16ឆ្នាំតែបាទនិយាយទៅបាទអរគុណច្រើនតែឥឡូវយើងតទៅមួយកម្មវិធីរបស់យើងជាបន្តទៀតនេះតាឥឡូវនេះចង់សួរដល់ Tony អ្នក beatboxer យើងបាទឃើញថា beatbox ហ្នឹងថាជាទស្សនិកជននៅតាមគេថាគាត់ឆ្លងថា beatbox ពាក្យខ្មែរថាមិនទៅអញ្ចឹងជួយ Tony ជួយប្រាប់ពីមក beatbox ហ្នឹងគឺជាសិល្បៈថ្មីមួយនៅក្នុងប្រទេសកម្ពុជាយើងដែលយកមាត់ប្រអប់មាត់យើងហ្នឹងធ្វើជាបទភ្លេងនៅលើឆាកអង្គការភ្លេងលើឆាកទាំងអស់បានបាទឃើញថាមិនដឹងមានផលតផលមាត់ឯខាងចម្រើននេះផលកទៀតដល់ត្រូវហើយសំសាមសាទៀតមើលឃើញមកអូជួយលើកលែងកអញ្ចឹងចាំពេលចាញ់តើគាត់ជួយបរិញ្ញាខ្ញុំធ្វើដែរបាទអរគុណច្រើនតើឡើយចង់សួរពីប្រវត្តិបន្តិចបើថាហេតុអីតំបងឡើយចង់រៀន beatbox អញ្ចឹងអឺតំបងឡើយអឺខ្ញុំឃើញមិត្តភក្តិខ្ញុំមកពីបារាំងម្នាក់ហើយគាត់បានធ្វើ beatbox ខ្ញុំស្ដាប់តោះមកថាចុះឡូយមែនទៅថារាមអឺអឺនៅខាងសុខខែគេធ្វើចឹងធម្មតារបស់គ្នាខ្ញុំគាត់ហ្នឹងថាអូខ្ញុំគាត់ថាសុខមកអត់មានចង់ថានិយាយដែរបាទចឹងទៅហើយពីណាគេអ្នកបរៀនឲ្យចេះកាន់តែចេះថែអូ YouTube បាទនិយាយទៅអ៊ីនធឺណិតណាបាទបាទគេថាបកកាយមែនតើអញ្ចឹងខាងចម្រើនវិញរៀនហាត់ beatbox រយៈពេលប្រហែលហើយរៀនបានជាមួយឆ្នាំកន្លះបងអញ្ចឹងទៅបងហាត់អីបានជាចាប់អារម្មណ៍ដែរឃើញពូម៉ាក់ធ្វើឡូយធ្វើតាមដែរណាបាទគាត់ចង់គេថាមិនយកសភាខាងក្រុម beatbox ឲ្យឃើញថាក្រុម S The One គួយស្ងាត់ហើយនេះក៏បានខាត់ពេលយូរនេះតាឥឡូវនេះចង់សួរដល់ក្រុម S The One ម្ដងហើយចង់ស្គាល់ថាណាគេមេក្រុមរបស់ S The One ណាគេមេក្រុមអូខេអូដឹងអីណាគេលេងស្អាតដឹងខ្លួនអូចឹងចង់សួរទៅដាគីវិញណាជាមេក្រុមរបស់ S The One ចង់សួរថាដំបងឡើយនៅឃើញមិនបានចង់បង្កើតជាក្រុមរួមមួយបើទៅដោយសារតែការឆ្លាញ់តាំងពីតូចរៀងរៀងខ្លួនចឹងទៅក៏មានឱកាសជួបគ្នាទាំង4នាក់ហើយក៏បង្កើតបានជាក្រុមមួយឃើញថាក្បាច់រាំនេះស្រស់គ្នាមែនតើហ៊ានពីពីណាគេដែរឬក៏មានគ្រូភិកច្រើនគឺកំណត់រៀងរៀងខ្លួនហើយបានជួយការណែនាំពីរៀមច្បងខ្លះខ្លះហើយចោដេគីចង់ចាប់វាជាអាជីពរហូតក៏មិនបើសិនជាទស្សនិកជននៅតែគាំទ្រពួកខ្ញុំនឹងនៅតែបង្កើតជួយពោចាបាទឃើញថាមិនធំតាច្រៀងទេក៏ដូចជាមានបទចម្រៀងដែរត្រូវអត់ចាអូថាប៉ុនមែនតើច្រៀងផងរាំផងតែហត់ទៅរាំច្រៀងហត់ដងហត់ដែរអញ្ចឹង
តែគេថាជំនាញប្រាំងជាសាមញ្ញដែរអូបាទអរគុណច្រើនអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលជាមួយនឹងកម្មវិធីយើងជិះបន្តទៀតបាទព្រោះថាមិញហ្នឹងទាំងក្រុមចម្រៀងទាំងពីរក៏ដូចជាទស្សនិកជនបានទស្សនារឿងភាគរបស់យើងហើយហើយឃើញថាវគ្គមួយនៅពេលដែលវ៉ាន់ឌីហ្នឹងត្រូវបានទួសម្រិតចាប់ណានៅក្នុងឡានហ្នឹងណាឃើញថាអូសាហាវមែនតើអញ្ចឹងចង់សួរទៅខាងក្រុម S The One បើសិនជាករណីនឹងកាត់ឡើងចំពោះក្រុមយើងផ្ទាល់ទៅថានឹងធ្វើមិនដាក់គេវិញពីណាគេស្ម័គ្រចិត្តឆ្លើយក៏បានដែរចង់ធ្វើមិនចង់ធ្វើមិនគួរមីយាទៅក៏អរិមហើយបាយគេវិញឬក៏ធ្វើមិនដែរបាយយកមកបើសិនជា post up កាត់ស្មើសិនមែនទេបើសិនខ្ញុំវិញដាក់មេប្រូចទៅមកអញ្ចឹងបាទចង់សួរតើកាអ្នកទាំងអស់គ្នាតែម្ដងណាតែបើសិនជាគិតថាអត់ចង់ឆ្លើយទេព្រោះថាសំណួរនេះរៀងផ្ទាល់ខ្លួនតិចក៏អត់អីដែរតែបើចង់ឆ្លើយក៏មិនថាអីដែរណាបាទអញ្ចឹងទីតាក៏បាយខាត់ពេលយូរចង់សួរតើកាននេះណាប៊ីបោទៅថូនីហ្នឹងហើយថូនីឆ្នាំហ្នឹងប្រហែល18ឆ្នាំហ្នឹងដល់8អូ18ឆ្នាំបាទមុខចាស់មែនចាប់ដល់បាញ់គ្នាណាចង់សួរទៅថូនីថាឥឡូវហ្នឹងថូនីមានសង្សារហើយឥឡូវអត់មានតែកាមើលមានអូមិនសួរគេមានសង្សារគ្នាហើយហើយអញ្ចឹងហ៎ហើយចង់សួរគេមានសង្សារដល់8អីហើយសួរបានមែនបាទគាត់ស្រាហ្នឹងហើយទៅសាប់វិញសំណួរខ្ញុំចង់សួរដល់ថូនីថាចេះកាលពីមុនថូនីដែលចាប់បខំសង្សាអាយ៉ាចាប់បខំធ្វើអីហើយសួរគេខ្លាំងខ្លាំងមែនហីភ័យមែនចាប់បខំចង់និយាយថាចាប់បខំចង់ជួបពេលនឹកអីចឹងណាអូចង់ចាប់បខំពេលហើយវាអត់ទៅលេងចឹងណាដូចវាអត់ចង់មកទេតែយើងបខំពេលមកជួបអីមកក្រៅមកអូនអូនឯងចឹងចេះសួរនិយាយច្បាស់ខ្ញុំដល់យល់ច្រើនបាទជួយចាំមកអឺស្លាប់បខំបខំអឺពីតង់ទៀតអូមកយើងសាហាវមែនដូចបខំហៅទៅញ៉ាំអីក្រៅចឹងអូបខំមកតង់ទៅទៅញ៉ាំអីបខំមកញ៉ាំទៀតអូអញចាំថយឬបខំទៀតតើម៉ែនេះគាត់និយាយនៅជ្រៅពេកបាទពេកចឹងបញ្ញត្តិបខំចាំមកសំដៅទៅគាត់ថាបើសិនជាក្នុងតំណែងតំណោស្នេហាគួរតែស្និទ្ធស្នាលដល់កម្រិតណាដែរសម្រាប់ថូនីផ្ទាល់អូសម្រាប់ខ្ញុំផ្ទាល់អឺក្នុងស្នេហាអឺសិទ្ធស្នាលរបៀបអឺជាទៅណាមួយគ្នាអីចឹងអត់ពេលតែអាចទៅគ្នាបានវិញត្រូវទៅហើយអឺប៉ះដៃថាបអីប៉ុណ្ណាអញ្ចឹងអូប៉ះដៃថាទៀតខ្ញុំថាស្នេហាហើយស្នេហាអត់មានដៃចឹងអូខេគាត់ទៅទៅមួយគ្នាបានហ្នឹងហើយស្នេហាគ្នាផងស្នេហាគ្នាផងអូខេគឺថាវាយើងបានលើគេហៅគាត់ថាបើសិនជាតំណែងតំណងស្នេហារហូតដល់ថាបអីអញ្ចឹងខាងស្រីយល់មិនដែរបន្តវាបានលើហើយគាត់ថាគាត់ថាវាមិនអីណាស់ណែអញ្ចឹងណាដើម្បីបញ្ជាក់ថាដើម្បីបញ្ជាក់ថាយើងក៏ស្នេហាគាត់ដែរវាធ្វើការភាពស្វីតជាមួយគ្នាទៅវិញអូអាយមិនហើយបាទអរគុណច្រើនអញ្ចឹងមានន័យថាទាំង4អ្នកយល់ថាការថាបជារឿងធម្មតាឬក៏មិនដែរធម្មតាធម្មតាត្រឹមតែជាការស្រឡាញ់អញ្ចឹងណាការថាបនេះគឺជាលក្ខណៈថាឲ្យមនុស្សចេតនាគ្នាស្វីតដាក់គ្នាទៅវិញទៅមកអូខេខ្លាំងអូខេក៏ពេលខ្លះពូម៉ាក់ក៏ពេលខ្លះក៏មានការថាហ្នឹងហើយក៏មានការថាយ៉ាងណាបាទអរគុណប៉ុន្តែពាក្យច្រើនគេថាប្រពៃណីខ្មែរត្រូវតែប្រកាន់តានាមតរត់ឲ្យប៉ះដៃប៉ះជើងយល់មិនដែរអឺមើលឈប់អត់ឈប់ទេយីមកអត់ឈប់ទេមកអត់ឈប់ទេបាក់យាយដែរគាត់តែសម័យកាគេមិនយើងគោរពតាមនេះទៅតែយើងមិនមែនថាឆួឆួណាណាណែគាត់ថាការឆាមានហៅបងហ្នឹងហើយដូចជាឲ្យការឆ្លៃទៅគ្នាទៅវិញទៅមកបរិតាខ្ញុំមានអារម្មណ៍ថាឃើញស្អីស្អាតចេះចង់សួរបាទមានសំណួរចង់សួរចេះបន្តទៀតបើសិនជាគិតថាឆ្លៃគ្នាដល់កម្រិតណាឬក៏រយៈពេលប្រហែលដែរបានយើងស្ម័គ្រចិត្តឲ្យគ្នាថើបថ្ពាល់យើងនិយាយរួមអាចរៀងយូរដែរកន្លះឆ្នាំឬក៏3ខែយ៉ាងទីបំផុតខែលុះថាគាត់អេកំណត់ផកគេតែស្គាល់កំណត់ផកគេជួនកាលមនុស្សផ្សេងផ្សេងគ្នាអ្នកខ្លះស្គាល់គ្នាមួយថ្ងៃអាចថើបគ្នាបានបាទជាពិសេសយើងត្រូវយល់ពីប្រវត្តិអ្នកផងនោះមិនច្បាស់អូអញ្ចឹងមានថាយើងស្គាល់គ្នាកាន់តែច្បាស់សិនបានយើងអាចស្ម័គ្រចិត្តឲ្យគេថើបបានណាបាទប៉ុន្តែក្នុងលក្ខខណ្ឌមួយទៀតមិញហ្នឹងថាមកថើបណាប៉ុន្តែដល់លក្ខខណ្ឌមួយទៀតដែលគាត់ត្រូវរហូតដល់ទៅឆៅជាងនឹងអីអីអញ្ចឹងណាអីគេបាទអានេះគេសរសើរគឺរួមភេទតែម្ដងណាបាទសំទោសណាប៉ុន្តែគាត់ថាបញ្ជាក់ឲ្យបានច្បាស់ឲ្យបានយល់ដល់អ្នកគ្នាយើងគាត់ថាមិនដែរបន្ទាប់ពីបើសិនជាយើងអត់ចង់ឲ្យអីមួយគាត់ទេតែគាត់បខំយើងវិញនិយាយរួមទៅយើងអាចពយល់គាត់អាចឲ្យគាត់ចូលសួរដល់ប៉ាម៉ាក់យើងនឹងឆ្លើយថាទេឬក៏យើងឆ្លើយថាព្រមជាមួយគាត់ No ឆ្លើយទេណាហ្នឹងហើយហើយពយល់ប្រាប់គាត់ថាមិនខ្លាចទៅគាត់ថាបើសិនជាបងស្រឡាញ់ខ្ញុំប៉ិតបើសិនជាអង
បើសិនជាបងស្រឡាញ់ខ្ញុំពិតបងអាចចូលចូលសួរដល់ប៉ាម៉ាក់បើសិនជាបងចង់អីអីអញ្ចឹងថ្ងៃពួកយើងអាចភ្ជាប់ពាក្យឲ្យឬក៏អាចការហ្មងក៏បានណាអូអញ្ចឹងមានថាតតាការឲ្យបានព្រមអឺបកគ្រូណៅនេះអាហ្នឹងក៏សំខាន់ដែរសម្រាប់ឫស្សីបាទអត់អាចទៅពីទៅបានបាទអរគុណច្រើនបើសិនជាក្នុងករណីមួយគាត់យើងនៅកន្លែងស្ងាត់ពីអ្នកអញ្ចឹងហើយគាត់បញ្ចុះបញ្ចូលថាព្រមវិញគាត់ទៅពេលហ្នឹងនិយាយមិនដែរខាងសាន់ស្អីស្អីស្អាតអឺក៏ពិតគឺគួរតែបញ្យលគាត់ប្រាប់ថាបើស្រឡាញ់គឺត្រូវតែផ្ដល់កិត្តិយសចូលដល់ម៉ាក់ប៉ាបាទប៉ុន្តែចូលដល់ម៉ាក់ប៉ាយើងត្រឹមតែ16 17ឆ្នាំនៅក្មេងមែនទេណាទីតាបាទអញ្ចឹងទៅគាត់ខៃលោសង្ស័យចាំអត់បានហ្នឹងហើយចាំត្រូវចាំ4 5ឆ្នាំហើយយើងទៅចាំបានអញ្ចឹងណាបានរត់ថ្មីអញ្ចឹងអូចាំមកនៃថាតើស្លាញ់គឺគេអាចរងចាំយើងបានមែនទេបាទអរគុណចា៎ថាស្មោះតើប៉ុន្តែមកមកទៀតគេបាននិយាយថាស្លាញ់គាត់ទៅហ៊ានលះបង់អ្វីគ្រប់យ៉ាងទាំងអស់ទៅឲ្យគេលះបង់តែមិនជាខ្លួនប្រាណជាងកាច់ជាក្តីស្លាញ់អ្វីដែលយើងមានអូមកទៀតហើយបាក់ចិត្តចាំមកបានមែនចាំមកបានមែនតើតើមកកាត់គេសិននិយាយតើសិនមកគេថាមានឱកាសលះបង់ណាចាបងនិយាយរំយើងជួងកានយើងជាមនុស្សស្រីយើងត្រូវប្រកាន់ពាក្យដែលថាអកប្បកិរិយាបើយើងងាយពេកទៅប្រុសក៏គេងាយនឹងបែកចិត្តដែរបាទហ្នឹងហើយអាហ្នឹងជាសម្រាប់ចំណុចខ្ញុំបាទប៉ុន្តែចំពោះយុវវ័យផ្សេងផ្សេងអាហ្នឹងគាត់អាចនឹងភ្លើបភ្លើនចឹងហើយនេះជាពាក្យដែលមិនថាអប់រំទេប៉ុន្តែអាចជាពាក្យថារំលឹកហ្នឹងហើយបាទនិយាយរំទៅមានកម្រិតផ្សេងផ្សេងគ្នាយុវវ័យតាមគេថាហើយគាត់គិតផ្សេងផ្សេងគ្នាដែរណាបាទប៉ុន្តែគាត់នេះគាត់ជាឧទាហរណ៍មួយរបស់ខាងស្រីស្អាតយើងបាទអរគុណច្រើនថូនីមិញខាងស្រីស្អាតយើងគេនិយាយថាបើសិនជាចាំបានទេបែកគ្នាហ្មងចឹងសម្រាប់ថូនីមិញថូនីនឹងធ្វើមិនដើម្បីកុំឲ្យបែកគ្នាចឹងណាអឺវិញខ្ញុំវិញគឺថាអឺយើងវាអត់ល្អណាយើងទៅបខំគេចឹងវាប៉ះពាល់គេខ្លាំងដល់កិត្តិយសរបស់គេហើយអឺណាមួយគាត់ចឹងវាមិនសមបាទទៅចូលរត់សមមែនបងបាទបាទយើងសុំប៉ុណ្ណឹងគេអត់អីគេបាយគ្នាវាអត់សមខ្ញុំឡាយគេទៅអីចឹងមិនសមខ្ញុំស្មានតែគាត់អត់អត់និយាយណាខ្ញុំចង់ចម្រើនដល់អាចឆ្លើយបានទេសម្រាប់សំណួរហ្នឹងខ្ញុំយល់ដូចទៅនេះដែរអញ្ចឹងវាមិនសមបានមិនបានវាមិនសមតែដែរបាទគាត់ត្រូវផ្ដល់គេទៅយល់ទៅគ្នាទៅមិនទៅមកបាទនិយាយរួមទៅអូធូនីចង់ប្រាប់ថាការបង្ខំនៅណាគេរួមភេទគឺមិនមែនជារឿងល្អទេហើយក៏វាខុសច្បាប់ដែរណាបើតាមច្បាប់ទៅហ៎បាទអរគុណច្រើនបាទតាមរយៈរឿងភាគរបស់យើងឃើញថាយុវវ័យហាក់ដូចជាមានការលំបាកនៅក្នុងទំនាក់ទំនងស្នេហានិងបញ្ហាផ្លូវភេទរបស់ពួកគេម្នាក់ម្នាក់ដឹងហើយថាខ្លួនឯងចង់ធ្វើបែបម៉េចប៉ុន្តែពួកគេក៏ត្រូវគិតរវាងទំនៀមទម្លាប់ប្រពៃណីនិងសម័យកាលថ្មីដែលពួកគេរស់នៅផងដែរម្យ៉ាងទៀតយើងបានដឹងហើយថាពេលវេលាបានផ្លាស់ប្ដូរហើយមនុស្សមួយចំនួនបានគិតថាទំនៀមទម្លាប់ប្រពៃណីក៏បានផ្លាស់ប្ដូរដែរប៉ុន្តែមនុស្សខុសគ្នាមានគំនិតខុសគ្នាហើយវិធីក្នុងការបង្ហាញពីក្តីស្រឡាញ់របស់ពួកគេក៏ខុសគ្នាដែរតាមរយៈការទៅជិះភាសារបស់ក្រុមគ្រូសាស្ត្រនៅជនបទយាយត្រាប់បានប្រាប់ថាប្តីរបស់គាត់បានតាមស្រឡាញ់គាត់រហូតដល់ទៅ10ឆ្នាំទម្រាំទៅបានកាន់ដៃគ្នាក៏ដូចជារៀបការជាមួយគ្នាកាលសម័យមុនពួកឯងមិនដឹងទេពេលនោះឪឯងតាមស្រឡាញ់ម៉ែជិត10ឆ្នាំទម្រាំបានប៉ះដៃប៉ះជើងអឺម៉ែបានប្រាប់ឲ្យឪឯងនឹងឲ្យទៅទូកាក៏ត្រូវរៀបការជាមួយនឹងម៉ែប៉ុន្តែអត់ប្រកាសថាទាំងខ្ញុំក៏ដូចជាយុវវ័យដទៃទៀតក្នុងពេលបច្ចុប្បន្ននេះអាចរងចាំបានដោយគាត់កាលពីសម័យមុននោះទេត្រាប់បងនិយាយសិនបានអត់បងសុំតែម្ដងនឹងលើកចុងក្រោយណាមកដីតែសន្យាថ្ងៃក្រោយជុំខាងទៀតបានខ្ញុំសន្យាណាជីវិតខ្ញុំហើយបើតាមរឿងពីរបស់យើងវិញឆាលីហើយនឹងយ៉ាងណាពួកគេក៏ព្យាយាមស្វែងរកវិធីសាស្ត្រសមរម្យមួយដើម្បីបង្ហាញអំពីក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកខ្ញុំនឹងងងកូនណាឡើងឡាននឹងសោះកុំទុកខ្លួនឯងទេសំណាងណាមានមួយចាំមកអត់មានមួយខ្ញុំមកកាប់ជាអរគុណច្រើនណាស់មកសិហាអ្វីដែលមិនមានការផ្លាស់ប្ដូរតាំងពីសម័យមុនរហូតមកដល់ពេលនេះការបង្ហាញក្តីស្រឡាញ់គឺតែងតែមានការគោរពការស្វែងយល់ពីការសម្រេចចិត្តនិងអត្តចរិតរបស់ដៃគូហើយទាំងអស់នេះគឺជាអ្វីដែលតួអង្គសម្រិតមិនបានយល់ឡើយបងឡើយបើឡើយការបង្ខំនេះក៏ដាក់សម្ពាធទៅលើនារីម្នាក់វាមិនមែនជាការបង្ហាញក្តីស្រឡាញ់ឡើយទោះបីជាបង្ខំឲ្យដៃគូរួមភេទឬក៏គ្រាន់តែកាន់ដៃគ្នាក៏ដោយដូច្នេះគឺជាសម័យណាក៏ដូចជាសម័យណាដែរ
ស្នេហាគឺជាការគោរពយល់ពីគ្នានិងស្ដាប់ការសម្រេចចិត្តរបស់ដៃគូហើយស្អីគេណាខ្ញុំឲ្យម៉ៃវាឯងហ្នឹងឯងចង់ទៅដូចក្មេងៗមែនទៅធ្វើអីដូចតាមក្មេងៗនោះនោះមិនមួយថ្ងៃហ្នឹងឯណាថ្ងៃក្រោយទៅម៉ៃវាឯងគឺជាប្រពន្ធដ៏ល្អរបស់ខ្ញុំតាលហូតហ្នឹងម៉ៃវាឯងគឺជាក្លាប់អមតៈក្លាប់អមតៈអើយគេថាដោយសារតែពេលវេលាយើងមានកំណត់អញ្ចឹងពាក្យពេចន៍ចុងក្រោយដើម្បីផ្ដាំផ្ញើទៅកាន់ទស្សនិកជនខាងថនីមុនអឺមានពាក្យពេចន៍ថាផ្ដាំផ្ញើដល់មិត្តយុវវ័យអស់គ្នាគឺថាអឺការមិនខំនរណាម្នាក់អឺឲ្យធ្វើតាមអឺចិត្តរបស់ខ្លួនបើការរបស់ខ្លួនវាមិនល្អទេស្អាយយើងខុសច្បាប់និងអឺជាការជ្រុលជ្រួលដល់កិត្តិយសរបស់អឺនេះស្រីបើកូនច្រើនចឹងចម្រើនចុងក្រោយមានពីផ្ដាំផ្ញើទៅកាន់ទស្សនិកជនដែរបើខ្ញុំក៏យល់ដូចទីនេះដែរដែលការបង្ខំគេគឺគ្មានអំពើល្អគឺអំពើខុសច្បាប់បាទអរគុណច្រើនចុះសម្រាប់ខាងក្រុម S1 វិញចង់ផ្ដាំផ្ញើដល់ទស្សនិកជនក្នុងនាមខ្ញុំតំណាងឲ្យ S1 ចង់ផ្ញើសារដល់យុវវ័យទាំងអស់គ្នាថាការស្រឡាញ់គ្នាកុំចាប់បង្ខំគ្នាត្រូវផ្ដល់កិត្តិយសឲ្យគ្នាគ្រប់គ្នាទៅវិញទៅមកគិតមុនធ្វើអ្វីមួយគឺគិតឲ្យបានវែងឆ្ងាយវាសប្បាយមកពេលតែវាអាចបាត់បង់អនាគតអូត្រូវត្រូវណាហើយអរគុណដល់ទស្សនិកជនដែលបានតាមដានកម្មវិធីស្នេហ៍9ចាស្នេហ៍9ហើយជាពិសេសបើសិនជាពួកនេះខ្ញុំមានខ្វះខាតឬក៏និយាយទៅជ្រុលជ្រួសអាចនឹងសូមពីការសូមអភ័យទោសព្រោះនេះជាកម្មវិធីដែលអប់រំនិយាយអំពីបញ្ហាសុខភាពបន្តពូជនឹងការបន្តពូជបាទនិយាយដល់ពេលហ្នឹងអៀនតិចបាទអរគុណបាទកូនច្រើនជាចុងក្រោយនេះយើងមានវត្ថុអនុស្សាវរីយ៍បន្តិចបន្តួចដើម្បីទទួលភ្ញៀវកិត្តិយសរបស់យើងណាអញ្ចឹងសូមក្រុមការងារបាទឃើញថាមុខនេះចែកគ្នាបើថាមានឈ្មោះនៅលើហ្នឹងបាទអរគុណច្រើនដែលបានចូលរួមជាមួយនឹងកម្មវិធីជូនពរសម្រាប់អរជោគជ័យជាមួយនឹងការរួមក៏ដូចជាការបិទបោកផងដែរបាទអរគុណច្រើនសម្រាប់ព័ត៌មានបន្ថែមតកតងជាមួយនឹងបញ្ហាសុខភាពបន្តពូជទស្សនិកជនអាចចូលទៅកាន់ខាងសមាគមអន្តនូដែលយើងមានលេខទូរស័ព្ទ012 93 00 08 012 93 00 09បាទបើសិនជាទស្សនិកជនមានសំណួរអីដែលតកតងនឹងកម្មវិធីស្នេហ៍9ទស្សនិកជនអាច email ទៅកាន់ info@love9.com.kh កុំភ្លេចស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីវិទ្យុស្នេហ៍9ដែលតែងតែផ្សាយផ្ទាល់រៀងរាល់ថ្ងៃអាទិត្យពីម៉ោង2រហូតដល់ម៉ោង3រសៀលតាមរយៈវិទ្យុស្ត្រី FM 102 MHz បាទសូមអរគុណស្ដាប់ទស្សនិកជនផងបាទសម្រាប់យើងប្រើពាក្យពេចន៍ខុសឆ្គងក្នុងកម្មវិធីតាំងពីដើមដល់ចប់ព្រោះថាយើងនិយាយក្នុងថ្ងៃនេះគឺចង់មានន័យថាការបង្ខំមនុស្សម្នាក់ឲ្យរួមភេទមិនមែនជារឿងត្រឹមត្រូវឡើយហើយគឺជាទង្វើដែលខុសច្បាប់បាទហើយសម្រាប់ព័ត៌មានបន្ថែមតទៅជាមួយនឹងកម្មវិធីស្នេហ៍9ទស្សនិកជនអាចចូលទៅកាន់គេហទំព័រមិនគ្រាន់តែទស្សនិកជនអាចទៅកាន់គេហទំព័រ YouTube ហើយវិញនៅពាក្យថា Love9 ឬក៏អាចទៅកាន់គេហទំព័ររបស់កម្មវិធី www.love9.com.kh បាទអរគុណអ្នកទាំងអស់គ្នាហើយទស្សនិកជនកុំភ្លេចចងចាំថាបើសិនជាដៃគូរបស់អ្នកមិនចង់រួមភេទអ្នកគួរតែគោរពការសម្រេចចិត្តរបស់គាត់ហើយដៃគូទាំងសងខាងមិនគួរមានការរួមភេទដោយការបង្ខំឡើយព្រោះថាការបង្ខិតបង្ខំមនុស្សម្នាក់ឲ្យរួមភេទហ្នឹងគឺជាទង្វើដែលមិនត្រឹមត្រូវហើយក៏ជាទង្វើដែលមិនគួរឲ្យគោរពក្នុងទំនាក់ទំនងស្នេហាបាទមិនធ្វើតែប៉ុណ្ណោះទេក៏វាជាទង្វើខុសច្បាប់ដែរទោះបីជាអ្នករៀបការហើយក៏ដោយយើងគួរតែគោរពការសម្រេចចិត្តក៏ដូចជាអ្វីដែលពួកគាត់មិនចង់បើសិនជាគាត់ចង់រួមភេទយើងគួរតែគោរពការសម្រេចចិត្តរបស់គាត់បាទចុងក្រោយនេះមុននឹងលាទស្សនិកជនក៏យើងមានការសម្ដែងពីក្រុមទាំងពីរតែម្ដងប៉ុន្តែនៅពេលនេះកម្មវិធីរបស់យើងបានដល់ទីបញ្ចប់ហើយអរគុណទស្សនិកជនជូនពរអ្នកទាំងអស់គ្នាជួបតែសំណាងល្អនិងសុខភាពល្អរីករាយកំសាន្តជាមួយនឹងការសម្ដែងទាំងអស់គ្នាបាយបាយអ្នកកាត់ទុក
ចាំបាច់ខូចចិត្តធ្វើអ្វីអ្នកណាដែលមិនធ្លាប់ខុសពីទូចដល់ធំនឹងក្តីប៉ុន្តែលើអ្វីដែលអ្នកធ្វើខុសសូមមេត្តាកុំមិនដោយព្រោះ Love 9 we gonna have you ឲ្យស្របបងប្រឹងដល់ថ្ងៃក្រោយអ្នកត្រូវដល់ច្បាស់ពីឆាកជីវិតធ្វើមួយសូមមេត្តាអ្នកគិតក៏ច្បាស់ប្រយ័ត្នខ្សែក្រោយកុំដោយតាមព្រំលិខិតព្រោះជីវិតយើងមានតែមួយប៉ុន្តែយើងអាចជួយអ្នកបានហើយមកទីនេះសេលើ9ពួកយើងអាចជួយអ្នកគ្រប់បានពិចារណានៅពីសំដីដែលខ្ញុំនិយាយពីក្នុងចិត្តអ្វីគ្រប់យ៉ាងដែលខ្ញុំរាយរាប់ពីជ្រុងបញ្ចាំពីរឿងពិតហើយឆាកជីវិតពីអ្នកឆ្លងកាត់ធៀបនឹងថាវេទនាប៉ុណ្ណាតែដើមមិនស្រួលអាចត្រូវវងវែងដោយខ្សែរសាត់តាមវ័យ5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 ស្នេហ៍